បងគាត់ខ្ញុំមិនដឹងអីទេមកបាញ់ខ្ញុំភ័យខ្ញុំរត់ខ្ញុំមិនដឹងអីទេស៊ីយូនិយាយច្រើនម៉េចម៉ានដាក់ដាក់រួមនេះក្រុមអានោះឯងតលាក់ទៅឯងកាមើលឯកាទៅឃើញស្រួលបួលតិចមើលអាអូស៊ីមកយកហើយអីឥឡូវខ្ញុំយកពាក់បងរៀបទេបងអង្គុយគ្នាលឿនខ្ញុំចង់តែពាក់ផងមិនមិនដឹងអីទេអត់ឆ្លៃឆ្លៃទៅនេះឆ្លៃច្បាស់ទៅអានោះឯកាឡើងស្រួលបួលមើលអាកាមិនដឹងអីទេនំខ្ញុំមិនចាំចាំនេះបងចាំចាំបងដល់ពីហើយបងខ្ញុំធ្វើការហ្នឹងអ្ហា